ขนมนึงมาปะระเวนนี่กูระเวียบอกนี่บาทโอ้นี่โกลสไวบางโอนนี่สไวเอากระเปยนึงสัตว์ตะไคร้เวียนนั่งหายไกลดาวสไวนึงนี่ต้องไปขนมนกเมาเนาะอย่างเงี้ยนึงโกลนั่นคือโกลสไวหรือไกลดาวแต่ร้องบาทไกลนี่นึงไกลดาวเวียนนี่กูระเวียนนี่ก่อนนี่คือกูระเวียนนั่งไงเนี่ยบาทนึงตีจังกูระเวียไอ้ตีใหญ่เต้ามาปะระเวนนั่นคือสไวนั่งสไวมินนั่งตั้งออกนั่งตั้งมองมาจุ่มนั่งบาทบานเต็มดองบาทขนมปีกูไปทำนั่งระยะไปได้วิหารจีปรามไม้หรือโกผมมวยไม้จุ่มวิ่งนั่งบากำเลียดปรามไม้ปรุงไม้บาทเธอไอ้กาตีแต่บุกเข้าไปนั่งคือถือกาแต่บุตรลูกมาขนมนั่งมุ้ยคืออัดบานตีเยอะมาไกลคือเขาอย่าเอกมันหักเขาเบียร์ลดเอกมัวคือจะลดอัดถือกากาตีบาทเขาเยอะมวยเตี้ยมาจังดังถ้าเยอะมวยเตี้ยมาถ้ามวยนั่งคือลูกไปจ้าจังเยอะทำไมมาเตี้ยโดยทำไมมากายเตี้ยทำไมกูเขาอยากกูลดได้แต่เจนพอดปีนึงไปหาจีปรามผมมวยแมทนั้นเกลือไอ้ต้องใช้ธรรมดาใช่ธรรมดาธรรมดากาธรรมดาธรรมดากาธรรมดาตั้งอ๋อไม่ทมจังไม่เป็นไม่แผลผมมวยเนี่ยลางตีจูกลิงอ๋อลิงก็ทาลิงตูงเกิดมาปู่อะไรเงี้ยหัดปราณปู่ไอ้นั่นกีเมานั่นกีเมาคือลิงนั่นกีดักกองไปยัวไปเลือดโคตรตีทำไมก็ยมโจจัดลางอ่ะดาวสบายยังรุนลิงนั่งไงถือโดยสวาลิงเบิกลิงนั่งไงบ่าเบิกปู่รางไอ้เวียเมานั่งเวียเมาไปจงโทษไปเลือกกองหนักไปยัวไปล้างไปโทษตีบาทสมกระบจะเรียบซูปกไม้บางปอนมีต่างอ้อบาททั้งไงนี่ขยมมีนวิดีโอทำไมมุ้ยสำหรับใจจูนตลอดบางปอนต่างอ้อนี้โดยเชี่ยขยมบาทสมใจจนเล็กในวิดีโอนี้ยมนึงเลิกยอปุบวัดดาวสวายมีบ่าได้ขยมบาทเติบแต่เพื่อการสะสูบองโปรได้กดในตีนี้ตัวจังดังท่าปุบวัดดำสวายนู่อย่างนะบ่าสมบางปอนมาจูบจมูกหนึ่งบองโปรต่างอ้อนี้บ่าจะเรียบซูบ้องบ่าต้องตัวนึงดาวสวายมีนี่ตาเมียนปวดอย่างน้าสมบองช่วยปรับบางหางตลอดตัวสนิทกระชนได้บ้านตัวสนาในขนมวิดีโอนี้พอบ่าให้ขยมบาดเลยนี่กระปงใต้สถานในตีตังจมูกหนึ่งบองโปรนึงคือตีตังสถานในตะไลดาวสวายมียังไงบ่าก็สมบางหางจูนจมูกหนึ่งบองโปรพังได้บ่าเมียนปวดอย่างไม่มันกี่หายดาวไฟมีหนึ่งบ่าตามปัตตึกยมกูมันซื้อเจียดังประวัติสวายมีนี่จะน่าได้แต่ยมดังปีใหญ่ยมเมาส์กดหาดามสวายนี่ตั้งปีกดเกิดเมาส์กดคืนดามสวายตั้งทุ่มตัวม่วงแต่กดทั้งไงนี่สอบทั้งไงนี่กดเมียนไปจุนเกิดสับปะหมวยชนะห้าวตั้งปีกดปีเขมรเมาส์แต่กดหดมาเอาปีนี้คือกดคืนดามสวายนั่งสับบาทกดหากดเกิดเมาส์คืนดามสวายในแต่นั่งแสบม่วงไอ้มันดังจีสวายนั่งดังปีชนะนาเมาส์ยังมันดังบานดังไหนที่แต่ก่อนดังหากดจูนก็อายุเก้าสิบปรามเก้าสิบมวยห้าวในปัจจุบันนี่บาทในตัวไงนั่งสู้มวยบองแต่ตอนดามสวายให้เราไว้บ้านแค่ห้าดามสวายมีนี่มูลเหตุไหนบาทบุ้ยเยยในยืนนั่งเวียนเมียนดามสวายนั่งแต่มาดามตีโดยสายเยยสวายนั่งตั้งปียมดังกระไดมั้งแค่ห้าสวายมีนายยมเบียอดนั่งน่ะจ้าเขาก็ทายสวายมีนายตามปัจจัยมัวสวายมีนี่คือจะมัวสวายบ้างเนาะบาทแมนดามสวายนั่งมียังกดดามไม่หรือโกอย่างไม่ใช่บ้างมันแมนในบาทมัวสวายมีอย่างสวายมีนั่งตัวมองโดยอุทธรสวายปอมมีสวายปอมอย่างตื่นบาทโดยสวายไทยมีการตามประเภทมัวสวายไทยบอกบาจังสวายมีนี่คือเจียมัวพลายสวายเกี่ยหาต่อคนนี้จวบมัวเตะอันนั้นคือจีพูดพลายสวายมีใจมาดองบ่าแต่ก่อนทายยืมเวียนได้สวายนั้นเบอร์ใหญ่tới nơi giờ này bị ọt miên pui xoài năng tì miên tầm mà đào năng tì mà đào sắp ngay có ọt miên đâu ọt miên tì miên tầm mà đào năng tì tại vì chả hao vì dừng năng thư mấy đại vô kia vì slap từ hao vậy dừng bạn xong mà chẹt bong ôn mùi tiết ná bong ôn bà đại cái nhom dây cả lon mau mà tu mình ní đào sầm rắp đào xoài mình ní cứ lấy ní phải cho bón ní bà cứ đào xoài nước từ bàn ngọt chênh đặc do tập bát ở hai trắng khi mà xong thua ca bằng hai ti tăng đào xoay đi cho mùi bong pro tao bong chui bằng hai ti tăng tịch bà ní bong này bạn năng cùng bia vào nơi khung năng mà bạ viên ní cu bia vào này bà ô ní cột xoay bong ôn đi xoay ai cà phê năng sật cái viên năng hài cái đào xoay năng tông với khung năng mau nó năng cột lắm cứโกลควายหรือกลายดาวแต่ร้องบาทกลายนี่นั่งกลายดาวนี่กูเวียนนี่ก่อนนี่คือกูเวียนอะไรเนี่ย
បាទ នឹងទីតាំងគោលវាហើយ បាទ តែនិយាយទៅមកបរិវេណហ្នឹងគឺស្វាយមីងហ្នឹងទាំងអស់ហ្នឹងទៅមកជុំហ្នឹង បាទបង ធំណាស់យើងអោ3នាក់អោបាត់ជុំព្រោះយើងចង់ដឹងយើងឈើតែគ្នាយើងក៏អត់ជុំដែរ5នាក់ក៏អត់ជុំ បាទ ដែ បង រ ប្អូនបាទស្វាយនេះតាមការបញ្ជាក់ពីបងប្រុសតែបងតួនដល់ស្វាយហ្នឹងបងណា បាទខ្ញុំបើនិយាយខ្ញុំតន់ដល់ស្វាយនេះប្រហែលជាខ្ទង់ចូលជិត20ឆ្នាំដែរ អូចឹង ព្រោះ មានន័យ ស្រុក ថា កំណើតខ្ញុំនៅហ្នឹង ស្រុកកំណើតបងនៅហ្នឹងចឹងមានន័យថាបងកាលនៅពីក្មេងក៏បងធ្លាប់មកជ្រកនៅក្រោមនៅស្វាយហ្នឹងដែរ បាទខ្ញុំធ្លាប់មកមើលគូមើលកបីគឺជ្រើកនៅក្រោមណៅហ្នឹង អូហូបបាយហូបទឹកអីនៅហ្នឹង ហើយទីតាំងនេះគេអត់តន់កាយទេគឺដីស្មើចឹងទាំងអស់ អូបាទ ដីស្មើហ្នឹង ដីស្មើ ដល់ពើដីហ្នឹងគេលក់បើនិយាយហ្នឹងចូលដីគេលក់ឲ្យតែគ្រាន់ថាគឺក្រោមហ្នឹងគឺកាយអត់បាន បាទបងបាទ គ្រឿងចាក់ចូលកាយអត់បានទេព្រោះគឺតែលក់ មានដឹងមូលហេតុអីទេបងថាគេចូលកាយអត់បានវាយ៉ាងម៉េចគឺបងបញ្ចូលប្រាប់ទស្សនិកជនបានទេ ណាខ្ញុំវាមិនសូវដឹងដែរព្រោះពីដើមមកគេថាដើមស្វាយហ្នឹងប្រវត្តិដើមស្វាយហ្នឹងគឺស្វាយចាស់ពីដើមមកគឺគេអត់មានអ្នកណាអាចប៉ះពាល់បានទេក្នុងមកលុកជុំវិញបរិវេណស្វាយហ្នឹងណាព្រោះខាងក្រៅហ្នឹងធ្វើអីធ្វើចោះតែនៅក្នុងហ្នឹងមួយគឺប៉ះពាល់បាន តបៈលវេនដើមស្វាយហ្នឹងគឺធ្វើអីអត់បានតែម្ដង បាទក្នុងពីគោលវាត្រឹមហ្នឹងរយៈពេលដីវាប្រហែលជា5ម៉ែត្រឬក៏6ម៉ែត្រជុំវិញហ្នឹង បាទកំលៀត5ម៉ែត្រ6ម៉ែត្រ បាទធ្វើអីកើតទេតែបុកខុសពីហ្នឹងគេធ្វើកើតតែបើថាលូកមកក្នុងហ្នឹងមួយគឺអត់បានទេហើយគេខ្ញុំហ្នឹងកាលមក មានអ្នកបំពេញកាត់បងមួយមានអ្នកបំពេញដែលថាលក្ខណៈថាយើងនិយាយស្រួលតាមគឺថាលក្ខណៈប្រមាថមើលងាយអីមានអ្នកដូចថាជប់រឿងឧបទ្ទវហេតុអីមួយទេបងជួយបញ្ជាក់តិចមើល និយាយទៅវាធ្លាប់មានដែរប្រវត្តិហ្នឹងប្រវត្តិធ្លាប់អ្នកខ្លះដៃគេពីមុនមកគេធ្លាប់ស្បត់ធ្លាប់អីណាគេថាគេនាំគ្នាមកអញ្ចឹងទៅឬក៏មួយដែលគេលក់ដីលួយបានអញ្ចឹងគេអត់នេះទេគេអត់ព្រមរំលើងស្វ័យមីងនឹងចាញ់ទេតែដល់ទៅពើអ្នកកាន់កាប់ក្រោយមកគេវាលក់ដីទៅតែអាអ្នកក្រោយគេចង់បានដល់ចង់បានគេយកគ្រឿងចាក់មកកាយគឺកាយអត់បានទេមកបរិវេណហ្នឹង កាយទៅចេះតែល្មិចបង គេកាយទៅបើនិយាយថាអាអិចយកមកកាយគឺខូចអាអិចមិនថាខូចវាអាលុតអាអិចមកគឺចាក់អាលុតអត់ធ្វើការកើតទេបាទហើយយកមួយទៀតមកចង់ដឹងថាយកមួយទៀតមកថាអាមួយនោះក៏លុបវិចាស់អញ្ចឹងយកអាថ្មីមកទៀតដល់យកអាថ្មីមកកាយទៀតអាថ្មីគូខូចដែរគូអាលុតដែរតែចេញផុតពីនឹងប្រហែលជា5 6ម៉ែត្រហ្នឹងគឺអាអិចនឹងឆេះធម្មតាបាទដំណើរការធម្មតាទាំងអស់តែទៅកន្លែងហ្នឹងមួយគឺអត់បានដូចជាមានដូចថាមានបារមីអញ្ចឹងណា មានបារមីគេកាន់គេអីចឹងទៅបងណា បាទព្រោះកន្លែងទីតាំងនេះបួនិយាយទៅស្វែងនេះតាមខ្ញុំរាប់មើលទៅវាចូលចង់200ឆ្នាំហើយមិនដឹងបើយូរដាស់ដែរហើយ តាមការបងបញ្ជាក់មុននេះបន្តិចហ្នឹងគឺលោកយាយរបស់បងគាត់កើតមក គាត់ឃើញដើមស្វាយធំបាទ ហើយស្រេចទៅហើយ បាទធំវាប៉ុណ្្នឹងត្មងឥឡូវគាត់អត់ទាន់ស្លាប់ដែរយាយខ្ញុំហ្នឹង បាទគឺគាត់នៅមានបច្ចុប្បន្ននៅឡើយ គាត់96ឆ្នាំ 96ទៅហើយបងប្អូន ហើយខ្ញុំសួរគាត់ថាគាត់កើតតាំងពីគាត់កើតមកឃើញដើមស្វាយនៅតែនឹងត្មងអត់មានដានេះទេហើយស្វាយហ្នឹងគោអត់មានពូជពីណាពីណីមកដែរគឺមានតែស្វាយមីងហ្នឹងមួយទេអាហ្នឹងយើងហៅតូតាំងពីចាស់មកមានផ្លែមានអីទេបងមានផ្លែធម្មតា មានគ្រាប់មានផ្លែអីធម្មតាប៉ុន្តែអត់មានអ្នកស្រុកណាដាំយកធ្វើពូជអីទេអត់ព្រួយដោយសារអីថាស្វាយហ្នឹងពីខ្ចីវាជូរ អូគេអត់ចង់ហូបដោយសារវាជូរពេក គេអត់ចង់ហូបដោយសារវាជូរតែដល់ទៅពើវាទុំនិយាយមួយមកផ្អើមកផ្អើមកប៉ាក់មកបេះ ផ្អើលមកបេះ បាទ ពណ៌សាច់ផ្អែម បាទហើយយកទៅបដោះគូអត់ដោះដែរគ្រាប់វា ធ្លាប់មានអ្នកយកទៅបដោះ មានយកទៅបដោះដូចថាដោះដែរតែគាត់ថាដោះមកដល់មើមតែគេយកទៅដាំគឺស្វាយនឹងងាប់វាអត់មានរស់វិញទេអញ្ចឹងវាមានតែមួយដើមហ្នឹងទេ ដូចទំនាយមកពីដើមថាស្វាយនេះគឺមានតែមួយដើមគត់យកចង់យកទៅបដោះយ៉ាងម៉េចចង់យកទៅដាំម៉េចក៏អត់ដោះបងប្អូនបាទអាហ្នឹងវាអាចមានទំនាយមកពីដើមមិនដឹងអាហ្នឹងខ្ញុំចេះតែប៉ានស្មានដែរទេបងប្អូនបាទមិនដឹងថាប្រវត្តិដាំស្វាយនឹងយ៉ាងម៉េចមិនដឹងថាអ្នកណាគេអ្នកដាំបង អត់ដឹងណាបង អត់ដឹងបាទ បើនិយាយទៅ ដោយសារយើងខិតអត់ទាន់ដែរបងណា បាទខ្ញុំក៏អត់ទាន់ហើយយាយខ្ញុំគាត់នៅសម័យពលពតដែរគាត់ថាដើមស្វាយនឹងឃើញធំអញ្ចឹងទៅហ្មងអត់មានដឹងអ្នកណាដែលដាំទេតែគាត់ដឹងតែម្ចាស់តំណដីហ្នឹងពីម្ចាស់មួយទៅម្ចាស់មួយតែម្ចាស់ហ្នឹងគឺស្លាប់អស់ហើយអញ្ចឹងណាអញ្ចឹងនៅសល់តែចាស់ដែលគាត់ដឹងហ្នឹងគាត់ថាដើរដីហ្នឹងគឺដីរបស់ម្ចាស់នេះម្ចាស់នោះតែស្វាយហ្នឹងអត់មានទៅណាទេគឺនៅតែនឹងដដែល បាទ ហ្នឹងហើយតែគាត់ថាបើគេចង់ពងយាយីស្អីគឺធ្វើអត់កើតទេ
ปองกับไอ้มาเจียง โปงถือไอ้นั่นคืออดบาน เจ้าบ้องมุนนิ่งแต่ยังยมลือบองทามีสะสัดได้แหละขณะทัดโดยมีเพลียงมีไอ้ไม่จรอกเพลียงไหมบองจุยเป็นยนอะไรนั่นถึง การนำในปีตูนั้นคือnhóm một lọp mưa cú mưa xe mưa cờ bay mà đông nặng hai đám xoài nâng vì ở toàn phiền thế vì nó tròn đòi trắng từ đại phiền máu buộc nhóm hụt mà chợt là khởi nâng té mình chợt từ nấy chợt trùng hắn nào té vì xa kha bên gì tới bốn khơi nhá mà chung nâng xa kha vì đại lại cái cài nâng đây cho mình tên nâng cứ lại đám xoài mình nâng hai không mà bạn vì nâng bờ sân chia dương từ phiền dương trong cái chụp hàng nào từng cùi khăn nó bà cho nó khăn nó cứ phiền khăn nó cứ phiềnแต่เบอร์เซนยืนเขิกปีทางน้องมาเฉิกคันไอ้วิ่งบาดบ่จังปีคันนั่งตึ๊บเลียงคันยืนได้เฉิกนั่งอัดเลียงตีน้องมาปะระเวนจุ่มวิ่งนั่นคือบองจูบตัวได้ไหมน้องบาดคือขยมจูบตัวบุ้ยขยมทลบมามือกูมือกระใบนั่งสอกนั่งบาดบอกโอนสำหรับเหตุการณ์ได้บองโปรบานเลือกหลังนี่บ่าบาดเซนเชียบองโอนเชื้อก็เชื้อจ้ะบาดทามันเชื้อบองโอนก็มันดังอย่างยังมันเฮียนทาโคตรบองปอนได้ปัญตาเหตุการณ์นี้คือบองเพราะจูบตัวมวยหนึ่งคลูนกอดตายมาดองมันแมนกอดลือตอปีเกย์เมาตีคือกอดในปีเมงเมาคือกอดบานจูบตัวแต่ซากอดบานอนุวัตตัวคือซาละบองรูดรอแต่ให้ขยมจีนเนี่ยมาสู้กอดขยมเปกอดในใหญ่เมาขยมหะไปโดยเชียกาสองไซบองยมมันคือทาขยมโดยเชียเพียเลยในกาชื้อคือ50ได้ตีปันแต่ตามการมันเชื่อระบบบางโปรคือกดฉบับระบบกดจังบางโอนชื่อมันชื่อคือบางโอนซีซองเลยบางโอนตีบ่าบีเมียนในนั่งมันแม้แต่ขยมมันเนี่ยตีบีเมียนชราคนนี้ตีบีเมียนบูนปรามเนี่ยตีในเนี่ยในเฮ้ยกูกดตอนสลับได้คือกดนูรูต่างออกตีแต่กดกูมันไม่ในขมายนี่ขมายแต่ขยมตีขมายยิงกีแต่เนี่ยได้คุยในเขิมด้านสบายนะขมายนี่คือขยมแต่เมียนจ้าได้กดฟื้นสลายนั้นปีได้เพลี้ยงคือกดโจมาเชิกผู้ไอ้วิออดมินไอสตักตีจังหาดาวสวายนั้นกูออดมินทำเมฆซาคาไอ้นั่นได้โดยเปียปิงสุบหยบไอ้ได้บ้างนะออดตีสลายใช่แต่คนนั้นหากอะไรยืนกุยนั้นคือเมฆออดเพลี้ยงตีแต่นักเขิมปะระวินดาวสวายมินนั่งโดยมาดมนั้นโดยเมียนไอ้บังบอกบาดยังเคยนั่งอ๋อยังเคยเพลี้ยงมาจุ่มเป็นครูนยังเพลี้ยงตั้งอ๋อแต่ยังออดสตักตีไอ้โอ้พิซานี่ทางอะไรยังจองดังจองชนะฮะจองดังอะไรยังรื้อปีกระไหลนั่งเติมมากระไหลตีนจำมือเต้าจะตักเพลียงอดยังหือนึกขนมปลาระเวนนั่นคือยังอดสตักตีใต้กระไหลยังเขิกนั่นคือเพลียงสตักเพลียงใต้ตะกระไหลยังชุบเย็ดอดไม่เพลียงตีได้บดจอกในกรอบน้ำสวายนั่งตึงอ๋อคืออดเมียนปัญหาไอตีอดไอตีอดเมียนชื่อสกัดหรือก็ไอไม่ตีบาดอดเมียนไอตึงอ๋อโอเคบาดบองโอนอันนี้คือเรื่องจำไลมุ้ยจะตรงตัวนึงดาวสวายบางปอนมันทลบเมียนเต้บางมันทลบเมียนเต้ปีมุนมามันได้เมียนเต้ยมเติบแต่เลิกตีมุ้ยได้ยมเติบแต่ดังบางปรากฏเลิกเรื่องนี้เมาอ่ะยมอะไรดังซ้อบ่าให้จำไลมันเต้นบางปอนโดยท่ามันจำไลอย่างไม่บ่กไหลนุเพลี้ยงยังเริ่มมาไหลนี่บ่าจังไหลนุเพลี้ยงวิ่งมาไหลนี่เอาเมียนเลี้ยงมาได้ยังจังดังติดถือปีไหลนั่นติดตัวน้องคือไหลนุเพลี้ยงไหลนุอดเพลี้ยงวิ่งนี่คือจำไลมันเต้นจะต้องตัวนึงไปจำเนื้อบ่เยอะบางปอนบ่าอันนี้บอสันเชียบางปอนโดยยมใหญ่ได้แล้วบอสันบางปอนชื่อเดี๋ยวตามบางปอนtớiบ่าแต่สำหรับยมคือถ้าชื่อบองชื่อเลยบองบ่าตัวยมมันบานชุบตัวก็ได้บ่าปัจจัยเจ้าแสดงคือดาวสมัยนี้ตระบานงอให้ให้แต่งอบนี้คือมันแมนดาวซากากับลมปีมนุษย์ยังเต้คือสลับโคลนไอคือสลับลอยโคลนไอบ่าให้กากับลมกัดดาวนิจัยนึงคือเกดาวสวายนี้บานสลับแต่ให้บานเกกัดยอดบานยอดกับดาวสวายนี้ใจบ้านบานเสนอดาวสวายนี้ในรั้วคือโดยบอกเราบานเจียมันจังคืออัดเมียนนาปนปองเยียกับบำพลายไอบานเต้บ่าคือคนแต่เจ้ามาซินถ้าไอ้หมดโจกหมดกายเครื่องจะหมดโจกหมดใจกายกับไอ้นั่นคืออันลดแต่รอบบ่าเมียนเดือนาคือเมียนได้เดือนาคือโยมมาซินชื่อไอ้ช่วงโยมมากัดนี่บ้างได้เมียนนี่อดเมียนนี่บ้างเบอร์ใหญ่ตั้งปีดาวมันคืออดเมียนนาเห็นปะปวดตีแต่เราเปิดตั้งสบายตั้งสลับตีมันกี่เยอะมาซินมานั่งเยอะมาซินมานั่งกูก็อดถูกสมนายปีผู้ไอ้เวียร์ลุมตื่นนั่งคลื่น
ផ្លូវគេជីហ៎ បាទ ដល់ពេលអញ្ចឹងគេបាទគេកាត់បានហើយគោអត់មានផលមោះឲ្យដែរកាត់បានតែពេលកាត់ដែរស្វាយនឹងនៅរស់គឺអត់មានរឿងថាមកប៉ះពាល់មកយាយអីអត់បានទេបាទបងប្អូនព្រោះអីកន្លែងគាត់ហ្នឹងគឺយើងឲ្យពូខ្ញុំប៉ុណ្ណឹងដែរហើយខ្ញុំគូមិនដឹងថាមិនដែរពូខ្ញុំកើតមកឃើញស្វាយធំតែហ្មងបាទបងបាទហើយខ្ញុំគូអត់មាននេះដែរហើយខ្ញុំតែតាមមើលដែរគេលោមានណាពូជស្វាយមីងហ្នឹងដុសតាណាយើងមិនដឹងវិញមកទេបងណាអត់មានសោះបងសូមបញ្ជាក់ទីតាំងនេះបន្តិចបងណាជួយបញ្ជាក់ទីតាំងប្រាប់ទៅទស្សនិកជនដែលគាត់កំពុងតែតាមដានវីដេអូនេះជួយបញ្ជាក់តិចមកថានៅទីតាំងនេះនៅស្ថិតនៅភូមិអីស្រុកអីចឹងណាជួយបញ្ជាក់តិចមកនេះទីតាំងនេះបើនិយាយឲ្យចំទៅយើងគេហៅថាគឺនៅចំខ្ពើបបើនិយាយថានៅខ្ពើបហ្មងបាទទីតាំងនៅខ្ពើបមិនមែននៅភូមិទេអូបងប្អូនបាទភូមិគឺនៅភូមិខាងនោះនៅខាងលើនោះប៉ុន្តែមកខាងនេះគឺផុតហើយបាទផុតនោះគឺមកជាកដាខ្ពើបគេហៅថាខ្ពើបអើយពីដើមមកគេហៅអើយខ្ពើបកើខ្ពើបធំខ្ពើបតัวហើយមកដល់នេះហៅខ្ពើបអីគេបាទមកដល់ហ្នឹងគេហៅតួលឺអូតួលឺបាទតែហ្នឹងដៃបរិវេណយើងគេហៅតួលឺស្ថិតនៅក្នុងទឹកដីអរិយខ្សាត់បាទនៅក្នុងក្រុងអរិយខ្សាត់ទាំងអស់ក្នុងក្រុងអរិយខ្សាត់ប៉ុន្តែគាត់គេបែងចែកជាខ្ពើបហ្នឹងហើយជាខ្ពើបធ្វើនិយាយចឹងមើលភូមិឃុំហ្នឹងគេបែងចែកទៅនៅថាភូមិពូធំភូមិខ្សាច់ភូមិសកាកែវភូមិអរិយខ្សាត់ភូមិអីចឹងណាបាទតែគាត់នៅនេះគឺវានៅក្នុងផុតពីភូមិហើយបាទវាផុតពីភូមិហើយនឹងគេហៅទៅតួលឺវិញបាទគេហៅតួលឺតែគាត់ថាវានៅក្នុងទឹកដីក្រុងអរិយខ្សាត់យល់បងបាទអរគុណច្រើនអរគុណណាបងប្អូនសម្រាប់បងប្អូនដែលបានទស្សនានៅវីដេអូនេះហើយដូចខ្ញុំបានលើកឡើងបងប្រុសបានលើកឡើងពីមុនមកអញ្ចឹងបើសិនជាបងប្អូនជឿទៅលើអបិយជំនឿទាំងអស់នេះក៏ជឿបើសិនជាបងប្អូនមិនជឿក៏ខ្ញុំមិនដឹងទៅបខំបងប្អូនឲ្យជឿយ៉ាងម៉េចដែរប៉ុន្តែហេតុការណ៍ដែលបងប្រុសបានលើកឡើងនេះគឺគាត់បានជួបផ្ទាល់តែម្ដងហើយដើមស្វាយដែលបងប្រុសបាននិយាយមុននេះបន្តិចហ្នឹងក៏គាត់កើតទាន់បានជ្រកក្រោមដើមស្វាយនេះដែរហើយបានហូបទាំងផ្លែស្វាយនឹងទៀតបាទចង់ដឹងថាដើមស្វាយនោះមានទំហំប៉ុណ្ណាខ្ញុំបន្តិចទៀតខ្ញុំនឹងធ្វើការថតជូននៅដើមស្វាយតំណាងមួយដើមប៉ុន្តែដើមស្វាយតំណាងនោះគឺមិនមែនជាប្រភេទដើមស្វាយពូជដើមស្វាយមីងហ្នឹងទេគឺជាពូជដើមស្វាយផ្សេងប៉ុន្តែទំហំយ៉ាងណានោះក៏ខ្ញុំនឹងប្រាប់បន្តិចទៀតបាទនៅបន្តិចទៀតខ្ញុំនឹងប្រាប់នៅពីទំហំនឹងមេឃអីមិនបែកសាខាប៉ុណ្ណាខ្ញុំនឹងបង្ហាញជូនដល់បងប្អូននៅបន្តិចទៀតនេះបាទសូមអរគុណបាទបងប្អូនឥឡូវនេះខ្ញុំបានមកដល់ទីតាំងដើមស្វាយមួយដើមប៉ុន្តែដើមស្វាយនេះគឺជាប្រភេទដើមស្វាយពូជផ្សេងហើយដើមស្វាយនេះគឺនិយាយចំទៅគឺជាស្វាយក្រោយទេបាទហើយដើមបាទខ្ញុំនិយាយពីដើមវិញគឺធំជាងដើមស្វាយនេះ2ដងបាទអាច2ដងហ៎បងបាទចូលប៉ុណ្ណឹងហើយជ2អូបាទសម្រាប់ដើមស្វាយនេះបងប្អូនឃើញស្រាប់ហើយមិនមែនតូចទេបងប្អូនណាបាទគឺធំមែនទែនប៉ុន្តែដើមស្វាយមីងដែលខ្ញុំបង្ហាញមុននេះបន្តិចណាគឺធំជាងនេះ2ដងទៀតអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញជូនដល់បងប្អូនថាដើមស្វាយដែលខ្ញុំបង្ហាញជូនមានតែគល់មានតែស្នាមគល់មិញហ្នឹងណាគឺធំជាងនេះ2ដងទៅទៀតបាទតាមប្រវត្តិដែលបងនិយាយមិញហ្នឹងបាទអញ្ចឹងសម្រាប់ដើមស្វាយនេះគេហៅស្វាយអីបងនេះហ្នឹងគេហៅស្វាយកៅសលៃក្រហមអូឈ្មោះប្លែកទេបងបាទកៅសលៃក្រហមព្រោះអីពើដែងវាធំទៅវាចិត្តទុំគឺក្បាលវាពណ៌ក្រហមបាទផ្លែវាហ្នឹងផ្លែវាផ្អែមទេបងផ្លែបើខ្ចីជូរដូចគ្នាបងណាតែបើទុំវាមិនសូវផ្អែមទុំរៀងសាបព្រោះវាចាស់ហើយបាទនេះបងប្អូនអាចមើលពីសន្តានដើមស្វាយនេះគឺមានមេឃសាខាដុះបងអាចនិយាយកាលនោះបានទេប្រព័ន្ធនឹងទិដ្ឋភាពកាលនោះមេឃវាបែកសាខាអញ្ចឹងហ៎បងបែកធំអញ្ចឹងមែនបែកដូចគ្នាអញ្ចឹងបែកដូចគ្នាតែគាត់ថាវាស្វ័យមីងវារៀងបែកពេកធ្លាក់វារៀងទៀបតិចក្មេងៗវាអាចឡើងអង្គុយលេងដូចចុះដែរតែគាត់មេឃវាប៉ុណ្ណេះមេឃវាប៉ុណ្ណេះធំអញ្ចឹងបាទមេឃវិញក្មេងៗ5 6នេះឡើងទៅជោគលេងអូលេងគេថាលេងទូងកើកបាទពួកអីហាត់ប្រានពួកអីហ្នឹងគេមកហ្នឹងគេលេងហ្នឹងគេដាក់កង់ពីយួរពីលើខ្ញុំនៅពីក្មេងក៏ខ្ញុំចូលចិត្តឡើងអាដើមស្វាយហើយរុនលេងហ្នឹងហើយធ្វើដូចស្វាយលេងបើកលេងអីហ្នឹងហើយបាទបើពួកបរាំងអីវាមកហ្នឹងវាមកវាចង់ថតវាលើកកង់ដាក់វាយួរវាឡើងវាថតទៀតអាមេឃដែលវាធ្លាក់មកដល់ក្រោមមានគេមកមើលច្រើនបងមានគេមកលេងច្រើនណាការជំនាន់ដែលវានៅបាទដើមហ្នឹងវានៅមានប្រជាជនគេមកលេងច្រើនបាទបងបាទហើយកន្លែងហ្នឹងវានិយាយចំបើសិនជាមានដើមស្វាយហ្នឹងនៅប្រហែលជាកន្លែងយើងហ្នឹងមានប្រហែលជាចង់អភិវឌ្ឍអីមួយហើយ
bị vọt từ chia phum bị vọt muối á đôi giờ mua đào phai mi như chân người giàu đào phai mi thôi chỉ cố lắm bà đôi chỉ trong cái thư cái lại cầm san đôi cũng mùi cái lại cái hạt pran ngày sang ngày tết á vậy giờ trong tới đôi resort chẳng mà đôi cái resort mùi chẳng nè trong ngái cái chỉ con máu cứ trâu liền tần nằng hỏi cái hạt pran hỏi nè rụt hạt pran nó cu cái máu cái xua đây cái xua tham plei nó từ xoay mình là bay đấy bọn là bay buổi tầm mà lời nâng đôi xa là bay ấy đôi xa vì cái xoay nó bị slap là bạt tới đường chân bia xa bạt liệp tam nâng mà nó mà đây sơn này nó mình than đi nó chộp chmua nó chộp chmua chăng nè đây cái máu cái tháo tôi liền xoay mình nhờ chẹt xuống này nâng đôi buông châu nhưng mà lúc tôi chẹt nhom trôn mà đó bằng bộ này chẹt xếp bà cứ tha cho là hiện coi trong mùi đi đại bằng bộ này coi những rôm nâng mình bằng mùi bằng bà hayสำหรับวิดีโอนี้บางคนบ่าខ្ញុំចែកម្លែកនៅរឿងអបិយជំនឿមួយនេះឡើងចែកជូនដល់បងប្អូនអរគ្នាហើយបងប្អូនអាចអញ្ជើញមកលេងបានដោយសម្រាប់ពីការងារសៅរ៍អាទិត្យអីហ្នឹងបងប្អូនអាចជិះកង់ជិះម៉ូតូជិះឡានអីមកលេងបានតែជាក់ណាស់បងប្អូនហើយចូលមកដល់ថាបើសិនតែមានរឹងមួយចងដេកនៅក្រោមដោះស្វាយនេះប្រហែលអាចដេកដក់ស្រួលតែម្ដងបាទគឺធ្លាប់មានមកមួយអើយខាងកំពង់ស្ពឺក៏គេមកដែរតែកំពង់ស្ពឺគេមកលេងគេអត់សូវនេះទេគេទៅចូលនោះហើយបានគេបោកមកលេងគេមកអង្គុយលេងគេមកដាំបាយហូបហ្នឹងគេសុំជាក្រានសុំទឹកខ្ញុំយកមកដាំបាយដាំឲ្យហូបទៅហើយគេទៅវិញហ្នឹងទៅគេសល់សាច់សល់អីហ្នឹងគេថាបងអើយខ្ញុំអរគុណជួយហូបចោះហ្នឹងហើយគេទៅវិញទៅគេមកលេងច្រើនណាបងមានបោះតង់បោះអីទេបងបើនិយាយទៅកាលពីមុនវាប្រៃអញ្ចឹងណាវាមិននេះវាដូចឥឡូវទេឥឡូវវាបងណាបាទឥឡូវរៀងវាតែបើសិនជាបងហោះទៅឃើញអញ្ចឹងមានអ្នកនៅខាងនោះគេធ្លាប់ស្គាល់គេមកលេងទៀតដែរបាទសម្រាប់វីដេអូនេះផងដែរបងប្អូនណាបើសិនជាបងប្អូនខ្ញុំបង្ហោះវីដេអូនេះចេញទៅហើយបើសិនជាបងប្អូនណាស្គាល់បងប្អូនអាចខមមិននៅខាងក្រោមហើយបើសិនជាបងប្អូនបានទស្សនានៅវីដេអូនេះហើយទឹកដីរបស់បងប្អូនមានកន្លែងណាដែលស័ក្តិសិទ្ធិសូមបងប្អូនខមមិនជួយខមមិនប្រាប់នៅខាងក្រោមខ្ញុំនឹងទៅថតចែកជូនដល់បងប្អូនទស្សនាបន្ថែមទៀតបើមានរឿងអីចម្លែកប្លែកតាក់ទងទៅនឹងរឿងអបិយជំនឿក៏ដូចជារឿងបច្ចុប្បន្ននេះមានអីប្លែកបងប្អូនអាចខមមិននៅខាងក្រោមមកបាទខ្ញុំនឹងទៅថតចែកជូនដល់បងប្អូនបានទស្សនារឿងប្លែកបន្ថែមថ្មីបន្ថែមទៀតអញ្ចឹងជាមួយនឹងបងប្រុសខ្ញុំសូមជម្រាបលាតែប៉ុណ្ណេះតែមុននឹងជម្រាបលាសូមបងប្អូនជួយចុច like share page ខ្ញុំម្នាក់មួយផងដើម្បីលើកទឹកចិត្តដល់ក្រុមរបស់ខ្ញុំបាទធ្វើវីដេអូប្លែកបន្ថែមទៀតអញ្ចឹងជាមួយនឹងបងប្រុសខ្ញុំបាទសូមជម្រាបលាបងប្អូនតែប៉ុណ្ណេះបាទសូមអរគុណសូមអរគុណ